សានបាទទៅពូថ្មីថ្មីមិញនិយាយរំគឺដោយការនិយាយមែនបាទសានសុំសួរបន្តិចមុនការប្រកួតបាទគឺខាងក្រុមការងារបានសុភាថាអេលីសានបាននិយាយថាការប្រកួតនេះអាចនឹងមានម្នាក់សុំចោះចាញ់មូលហេតុអីបានយើងគិតចឹងឥឡូវគឺដោយការនិយាយមែនមូលហេតុអីបានយើងដឹងថាទី1ខ្ញុំនិយាយចឹងទៅឲ្យគាត់បានមើលវីដេអូនឹងហើយគាត់មានកូនចិត្តខឹងដល់ពេលគាត់ខឹងទៅគាត់នឹងមិនថយដូចមុនចឹងគាត់បែកដោចឹងតែបងមានសង្ឃឹមឈ្នះច្រើនមកគាត់ថាបើបានថងមិនថយវាយគឺយើងមានសង្ឃឹមឈ្នះច្រើនបាទបើសិនជាគាត់ដោចដូចបាញ់មិញនេះគឺបានថងអត់មានភាគរយចង់ឈ្នះខ្ញុំទី1គាត់នៅគេថាគាត់ល្អផ្លែល្អអីទាំងអស់ប៉ុន្តែគាត់រកលក្ខណៈថាគាត់ចិត្តនឹងក្មេងគាត់រៀងឆាវឆាវដែរបងអញ្ចឹងសម្រាប់យុទ្ធសាស្ត្រក្នុងការប្រកួតលើកទី2នេះគឺសម្រាប់អេលីសានគឺយើងចាប់ដើមធ្វើយ៉ាងម៉េចដែរមានអីបងសុខចិត្តដែលបានផ្សងសឹកបានសម្រេចហើយបានដណ្ដើមតាក់លៀនមកវិញបងគឺចាំថ្ងៃនេះគឺយើងវាយយ៉ាងម៉េចដែរគឺវាយមានមុខចិត្តលើខ្លួនឯងណាមួយហាត់បេងហើយណាមួយបានលោកគ្រូគាត់មកមើលជុំគ្នាអញ្ចឹងទៅមានជំនឿចិត្តខ្លួនឯងថានឹងយកចិត្តគ្នាបានសម្រាប់យុទ្ធសាស្ត្រយើងគឺថ្ងៃនេះគឺយើងគិតថាយើងវាយដៃកែងដើរចូលឬក៏យ៉ាងម៉េចយុទ្ធសាស្ត្រគឺលោកគ្រូបងអូនគឺតែដើរចូលប៉ុន្តែលោកគ្រូគាត់តែអាបហាត់ដោកបាច់ថ្មីដៃដល់ណោះវាយដែរប៉ុន្តែដោកបាច់ចេញយាទាត់វិញឲ្យច្រើនមុនថ្ងៃនេះយើងគិតថាចំណុចអ្វីដែលយើងអាចយកឈ្នះបានផងបានទាត់កាត់បងទាត់កាត់ពេញពេញមកគាត់ទៅគាត់បាក់ខ្នងខ្ញុំមកថាទាត់ឡើងត្រូវចំមោះហ្នឹងគឺដឹងហ៎ដឹងថាយើងវាយឡើយណាត្រូវហ៎ដឹងបងពេលបងអូនមកជួមដៃឲ្យគាត់ឆាក់ឆាក់ទៅបងកាត់ចានណាឆ្វេងទៅថែមចំមោះអញ្ចឹងបានទាត់ទាត់ត្រូវចុះឃើញទឹកទី4វិញបន្ទាប់ពីពេទ្យដល់ចប់ទឹកមកឃើញដូរគ្នាមកឆាវហ្នឹងយ៉ាងម៉េចដែរគឺមានអីបងសบายចិត្តដែរបងបានកលាក៏ដូរយើងបងអូនពេញចិត្តដែលថាកូនដងបងអូនគឺចង់បានបាក់ដូរដូរអញ្ចឹងដូរអញ្ចឹងឃើញមករយៈនេះបន្ទាប់ពីសម្រាប់ឃើញលិសានបងនិយាយតាមត្រង់រឿងលក្ខតិចទទួលស្គាល់ខ្លួនឯងទៅហើយមិនក៏ប្រគួតនេះគឺយើងមើលទៅដូចជាដល់អ្វីអ្វីគឺមកវិញ 100% គឺមករយៈមុនគឺបងអូនមានទិញដីអស់លុយទៅវាគិតច្រើនបងពាក់លុយបងនៅចិត្តផ្ទះ 1,000 ជាងទៅគិតច្រើនទៅមានអារម្មណ៍ហាប់ទៅពេលទៅហើយសងលុយក៏សងឲ្យអស់ទៅគឺប្រមូលចិត្តមកហាត់វិញអត់មានជពាក់គេបងទៅពេលជពាក់គេទៅជពាក់គេទៅដេកគិតអត់សុំមានអារម្មណ៍ទៅពេលបានសងគេរួចសុបាយចិត្តហ៎បងមុនប៉ះបានថងនេះគឺចាប់ដើមសងគេរួចសងហើយបងអាយឡូឈ្នះឈ្នះបានថងគាត់ថាសមត្ថភាពខ្លួនឯងគឺមកវិញខ្លះខ្លះច្រើនហ្នឹងសម្រាប់បងអូនផ្ទាល់គឺឲ្យតែបងអូនប្រឹងប្រហាត់ដូចមុនគឺកម្លាំងបងអូននៅតែមានដូចមុនចឹងហើយថាយើងអាចខ្លាំងជាងមុនមកមើលទៅបានថងហាក់បីដូចជាមិនទាន់អស់ចិត្តទេព្រោះថាគាត់ធ្លាប់ឈ្នះចឹងអញ្ចឹងគាត់ថាអាចតែមានលើកទី3អីទៀតទេប្រហែលជាអាចបងព្រោះអីគាត់ក៏ចង់ប្រគួតបងអូនឯងដោយសារតែការប្រគួតវាសត់ស្វាញមើលឃើញបានថងលើកនេះការវាយរបស់គាត់ដូចទៅនឹងកាលពីចិត្តមួយជាងមួយឆ្នាំមុនដែលយើងប៉ះក្នុងពានរង្វាន់លោកគ្រូម៉ាសេរីដូចគ្នាទេឬក៏គាត់មានការផ្លាស់ដូរច្រើនគាត់ដូចជារៀបផ្លាស់ដូរច្រើនជាងមុនបន្តិចបងឯសារាលើកនេះគាត់រៀងគាត់ថាតាមមិនថាមើលងាយគាត់បងតាមបងអូនមើលឃើញមកគាត់រៀងស្ទើរស្ទុះបន្តិចពីមុនគឺគាត់ទឹក4ទឹក5គាត់បុកបងអូនលំបាក់ជើងតែលើកនេះគាត់ដូចជាអត់សូវមានស្ទុះបុកបងអូនគាត់បុកស្ទុះបើបានថងឲ្យចង់សាកម្ដងទៀតឯងស្វាគមន៍ឯងបើសិនជាគាត់ចង់ជួបម្ដងទៀតស្វាគមន៍ប្រុសពេលអរគុណច្រើន